ចាជំរាបសួរមួយមកជាទីស្រឡាញ់ថ្ងៃនេះខ្ញុំកាត់ប្រមួងរងជើងឆ្កឹះត្រក90ដុំបានចំនួន9ក្បិនពណ៌ស្លឹកជូនបងបងតែម្ដងណាចាអញ្ចឹងចូលមកដល់ពណ៌ទី1នេះហៅពណ៌សបកមង្គុតឬមួយក៏ពណ៌ស្វាយត្រប់បងចាស្អាតខ្លាំងមែនតែនរងជើងឆ្កឹះត្រក90ដុំចាទឹកប៊ិចក្រម៉ៅឬមួយក៏ទឹកភ្នែកមឹកអូលីវចាអូលីវស្អាតខ្លាំងមែនតែនពណ៌នេះកម្រឲ្យប្លែកទើបតែមានចេញណាបងចាចឹងអីវ៉ាន់គឺដូចនៅក្នុងរូប100%បងហើយសាច់ស្អាតកៃ VIP ជូនសម្រាប់ពណ៌នេះវិញខ្ញុំហៅថាពណ៌ប្រាក់បែកផ្ទៃមេឃស្អាតខ្លាំងមែនតែនពណ៌នេះប្រាក់គឺបែកត្រាវណាបងណាចាពណ៌កាឈូកចាឈូកស្រាលស្អាតខ្លាំងមែនតែនហើយសម្រាប់ពណ៌មាសខ្ញុំមាន2ថ្ងៃនេះចានេះហៅថាមាសរៀងភ្លឺមួយទៀតហៅថាមាសគីឡូចឹងអីវ៉ាន់ខាងមរកតជាប្រមួងខ្មែរកៃស្តង់ដា VIP ជូនបងបងត្បាញប្រភេទសូត្រដង្កូវនាងសុទ្ធ100%ម៉ត់រលោងហាប់ណែនសម្ផាមួងមានទម្ងន់បងចាចង់និយាយថាក្រាស់ល្អមានទម្ងន់គឺក្នុងមួយក្បិនគឺត្រូវចំណាយសូត្រអស់កន្លះគីឡូបងចាចឹងអីវ៉ាន់ស្តង់ដាតតែកន្លះគីឡូបងចាទម្ងន់វាកន្លះគីឡូបានអីវ៉ាន់ហ្នឹងគឺស្អាតសាច់មើងហើយស្អាតខ្លាំងមែនតែនបងជាងធានាជូនបងបងលក់ជូនមិនកាត់ថ្លៃអីវ៉ាន់គុណភាពជូនបងបងតែម្ដងចំណាយចំគោលដៅចាស្លេចពណ៌ចំចំអីវ៉ាន់ស្អាតអត់មានតពណ៌អត់មានប៉ះពណ៌សាច់ម៉ត់ហាប់ណែនភ្លឺរលោងសរសៃសូត្រដង្កូវនាងសុទ្ធ100%បងបងកុំបារម្ភណាខាងខ្ញុំកៃត្បាញផ្ទាល់ចឹងខ្ញុំធានាជូនបងបងទាំងតម្លៃជាមួយនឹងគុណភាពជូនណាបងណាចាអីវ៉ាន់គឺលក់អត់កាត់ថ្លៃទេមួយលក់ជាក្បិនណាបងណាចាក្នុងមួយក្បិនតម្លៃ210ដុល្លារជូនអរគុណមែនទែនសម្រាប់ការគ្រប់គ្រងខាងមរកតផាមួងខ្មែរណាបងណាអរគុណ។